បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនឥឡូវនេះ Clan CX 1718ទិញ AX 300ឆ្នាំ02ខុយ Edition បានមួយគ្រឿងពុកម៉ែបងប្អូនបាទអ្វីដែលសំខាន់គឺទឹកថ្នាំនៃរថយន្តស៊ីនមួយជុំតែម្ដងពុកម៉ែបងប្អូនបាទបាញ់តកាងមុខកាងក្រោយទេបាទហើយសម្រាប់តម្លៃនៃរថយន្តនេះដែរតម្លៃត្រឹមតែ13000ជាងទេសម្រាប់បងបងអំពុំមីងដែលគាត់មានតម្រូវការចង់បានរថយន្តស្អាតតម្លៃបាទសមរម្យយកទៅប្រើប្រាស់កុំភ្លេច Clan CX 1718លេខទូរស័ព្ទរបស់អូន 076ក្រេ6743 096ក្រេ6743និង097 7 3ដង27និង93សម្រាប់រថយន្តនេះគឺស្លាកលេខកប់សេរីប្រហែលមកដូចឃើញស្រាប់អញ្ចឹងបាទក្បាល B B BK 0046មួយង៉ែត MC ប្រហែលបងបាទមួយង៉ែតស៊ីនវាបាទហើយជាមួយនឹងខាងក្នុងគឺនៅពុកស្បែកទាំងអស់ប្រហែលបងក្នុងលឿងជាមួយនឹងមញ៉េ ដាក់ជាប្រភេទ Android ហើយទៀតបាទទឹកថ្នាំដូចបងបញ្ជាក់អញ្ចឹងទីនមួយជុំហើយឡាននេះកំពុងតែតន្ទឹងរង់ចាំពូលាបាទហើយជាល្ងាចតិចពុកម៉ែបងប្អូនអាចមកយកទៅប្រើប្រាស់បានហើយបាទតែបើបងបងគាត់ចង់មកមើលនឹងអញ្ចឹងបាទពុកម៉ែបងប្អូនបាទនេះយើងនៅចាំតែពូលាទេបោកពុកលឿងម៉ាស៊ីននេះគឺយើងអឺសម្អាតជូនពុកម៉ែបងប្អូនហើយអស់ហើយសបកកង់នេះថ្មី4គ្រាប់យកទៅប្រើប្រាស់បានដែរម្ដងជាមួយនឹងយ៉ាន់ក្រូមេយ៉ាន់សេនមកវាតែក្រូមេ ហើយជាមួយចង្គៀងចង្គៀងគុជបាទនំសិនអីថ្មីបងម៉ែបងបាទឥឡូវយើងទៅមើលនំសិនអស់គ្នាអាប់អេអីអេមនំសិនចៃចង់ខ្ចីបាទបាល់ឆាត់ក៏ទៅអីថ្មីបងម៉ែបងឡានអត់មានប្រវត្តិតងហ្គាសទេបងម៉ែបងបាទជាមួយនឹងអគុយស៊ីនអាមរុនទៀតបងម៉ែបងនេះអគុយម្ចាស់គាត់ស្រឡាញ់មែនតើគាត់បាទឡាននេះគាត់ស្រឡាញ់តែអគុយថ្មីប្រភេទអាមរុនបាទមាន100ជាងមួយគ្រាប់បាទថ្លៃណា បាទអញ្ចឹងបងប្អូនដែលគាត់ចង់បានឡានយកទៅប្រើប្រាស់ AX 300ឆ្នាំ02ខ Edition ទឹកឆ្នាំស៊ីមជុំមកលឿនលឿនមកម៉ែបងប្អូនបាទយ៉ាប់មកអត់តន់គេណាបាទដោយសារគៀកចូលឆ្នាំមែនតើហើយអរគុណគ្រប់ជំរាបលា។